Hello សួស្តីបងប្អូនពួកជំនុំទាំងអស់សុខសប្បាយទាំងអស់គ្នាទេអរគុណបងខ្ញុំមកសរីប៉ាវិធ្វើអីរៀបមីក្រូហ៎ចារៀបមីក្រូនេះកន្លែងអាសនាកន្លែងអាសនាដែលគាត់ត្រូវជួយអធិប្បាយហើយពហិយើងគឺមានទំហំ10ម៉ែត្រគុណនឹង9ម៉ែត្រប៉ុន្តែយើងខាតកន្លែងច្រកដើរចូលមកចាអូមែនចាចា10ម៉ែត្រ9ម៉ែត្រហ្នឹងចាមកខ្ញុំស្មានមើលមិនដល់ក៏មិនដឹងចាគឺ10ម៉ែត្រគុណនឹង9ម៉ែត្រចាហើយយើងដាក់កៅអីបើដាក់ឲ្យពេញគឺបានប្រហែល30កៅអីកន្លែងយើងជួលគេទេចាគឺថាខាងនោះគឺទ្វារទៅចក្រានបាយជាកន្លែងរបស់អាមេរិកកាំងទេតែយើងអាចប្រើប្រាស់បានហើយនេះជាបង្អួចដែលតើមើលទៅខាងក្រៅហើយនេះជាលើដំបូលលើដំបូលកន្លែងចូលឡាននៅពីក្រោមទេចាហើយយើងប្រើអាគារនេះជាមួយជនជាតិអាមេរិកកាំងគេថាយើងជួយចេញគេអាគារនឹងគេថាជួលមួយខែបើគិតទាំងអីទាំងអស់ប្រហែល16,000ចាហើយយើងចេញឲ្យគេ1,000អរគុណព្រះអង្គបងប្អូននឹងឃើញក្រុមជំនុំយើងមកដល់ទីនេះសួនបន្តិចទៀតទីពីរក្នុងប្រកាសចំពោះ100ចំពេលមួយនៅទំព័រ811តែឃើញថាបងប្អូនមានជ័យជំនះនៅក្នុងរយៈពេលឆ្នាំនេះសូមអរគុណព្រះអង្គហើយសូមព្រះអង្គចាំពីលោកយើងទាំងអស់គ្នាថ្ងៃនេះយើងនឹងរៀបចំដើម្បីនឹងទទួលសូមដល់ព្រះអង្គចាស់ថ្ងៃនេះគឺយើងលើកចំណងតែមួយរួមគ្នាទាំងអស់គឺយើងទូសូមដោយសេចក្តីប្រមេត្តាពីព្រះអង្គដែលព្រះអង្គចាស់បានប្រទានពរការពារដល់សេចក្តីសុខសាន្តរបស់យើងរយៈពេលមួយឆ្នាំកន្លងមកហើយយើងបានក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទទ្រង់ចាត់ទីឋានដាក់ប្រាក់អង្វាយជាមួយខ្ញុំអរព្រះបិតាជាម្ចាស់នៃឋានសួគ៌ដ៏ពូកំផុតអើយសូមអរព្រគុណទ្រង់នៅវេលាព្រឹកនេះផងដែរដែលកូនទាំងអស់គ្នាបានចូលមកក្រាបថ្វាយបង្គំទ្រង់ច្រៀងសរសើរថ្វាយសិរីល្អដល់ទ្រង់និងរៀនព្រះបន្ទូលផងដែរព្រះម្ចាស់អើយសូមគ្រប់ទាំងព្រះបន្ទូលនៅក្នុងចិត្តកូនកែប្រែចិត្តគំនិតកូនសូមព្រះអម្ចាស់លាងសម្អាតចិត្តកូនតាមរយៈការរៀនព្រះបន្ទូលនេះផងដែរគូចម្រើនកម្លាំងនិងសុខភាពដល់កូនចម្រើនអាហារខាងពលឹងវិញ្ញាណដល់កូនផងដែរព្រះអម្ចាស់ហើយត្បិតទ្រង់ជាព្រះដល់ឲ្យកូនរស់ក្នុងទ្រង់ថ្វាយជីវិតកូនទាំងអស់គ្នាដាច់ដល់ទ្រង់បំផ្លាក់ដាច់ដល់ទ្រង់ព្រះអម្ចាស់ហើយកូនអរព្រគុណទ្រង់ហើយនៅពេលនេះផងដែរកូនដាក់ប្រាក់ដង្វាយដោយស្ម័គ្រអមពីចិត្តចូលមកក្នុងពិធីបំផុតគុណយើងបានរំលឹកហើយមានអេសិតដើម្បីនឹងអរគុណដល់ព្រះម្ចាស់ពីពាក្យសម្ដីរបស់បងប្អូនទាំងជាមួយនឹងព្រះម្ចាស់នៅថ្ងៃនេះខ្ញុំសូមបងប្អូនមានប្រពោមួយដែលជាប្រពោរបស់បងប្អូនពេញចិត្តដែលព្រះអង្គបានប្រទាននៅក្នុងឆ្នាំ2019នេះបាទខ្ញុំសូមឲ្យបងប្អូននិយាយផ្ទាល់ដើម្បីបងប្អូនយើងបានចូលការអបអរសាទរជាមួយ
ខ្ញុំសុំតែមួយទេក៏មាន2ខ្ញុំជឿថាបងប្អូនមានលឹះមានលឹះពី1ប៉ុន្តែខ្ញុំសុំតែមួយទេព្រោះយើងគ្នាច្រើនបាទសុំម្នាក់មកបាទអរគុណព្រះអង្គដែរតារួយមកបានដែរបាទព្រះអរគុណព្រះបាទមកផ្ដល់កម្លាំងសុខភាពតាមមានចិត្តជឿចាសអរគុណព្រះអង្គគឺធម៌បំផុតក្នុងជីវិតខ្ញុំដែលទ្រង់បានរឹសព្រលឹងខ្ញុំឲ្យបានឈរជាប់នៅជាមួយព្រះអង្គរហូតដល់ថ្ងៃនេះអរគុណព្រះអង្គអាមែនដូច្នេះបងប្អូនទាំងអស់គ្នាឮទាំងអស់គ្នាណាម្នាក់ម្នាក់យើងឃើញថាគឺខុសខុសគ្នាណាពោព្រះច្រើនណាស់គេមកថាបងអត់អើយអូខេដល់សុខឡាជួបខ្ញុំអរគុណព្រះអង្គច្រើនបណ្ដែងលើកមួយដោយព្រះអង្គម្ចាស់ទ្រង់តែងតែឲ្យខ្ញុំមានគ្រប់យ៉ាងប្រកបព្រះអង្គម្ចាស់ជាពិសេសក្នុងការដែលខ្ញុំរស់នៅជួបជុំគ្នាជាដូចថាសេចក្តីសុខសាន្តព្រះអង្គជាតែមានដល់ជីវិតខ្ញុំអរគុណព្រះសេចក្តីសុខសាន្តអូខេមកចាអរគុណព្រះអង្គសូមព្រះអង្គជួយបងប្អូនខ្ញុំឈឺតកោទៀតបងជួយទៅមកជឿបន្តែមានអីដែលអរគុណព្រះអង្គឯងអរគុណចាសអូខេបានជឿអូខេសេចក្តីជំនឿនឹងតែធំសម្រាប់ជំនឿណានៅក្នុងសេចក្តីដែលយើងមករូបព្រះអង្គហើយព្រះអង្គក៏ប្រោសសេចក្តីជំនឿថែមទៀតបាទមីអរគុណព្រះអង្គខ្ញុំអរក្រៃលែងឲ្យអ្វីព្រៀបមិនបានថុងតែយំព្រះអង្គបកើខ្ញុំជាថ្មីជាគ្រួសារខ្ញុំជាថ្មីដើរតាមព្រះអង្គម្ចាស់សង្គ្រោះអរគុណព្រះអង្គបាទអរគុណព្រះអង្គដែលមានកាបាទទទួលការផ្លាស់ប្រែថែមទៀតគឺរបស់ថ្មីដែលចូលមកទៀតសម្រាប់ជីវិតគាត់មកទល់ថ្ងៃនេះបាទអរគុណព្រះអាដាមសុខខ្ញុំសូមអរគុណដល់ព្រះអង្គដែលព្រះអង្គម្ចាស់បានរឹសខ្ញុំឲ្យបានកើតជាថ្មីហើយច្បាស់នោះសេចក្តីពិតប្រផុសបាទអាមែនសូមបានកើតនៅក្នុងសេរីជំនឿដែលគាត់បានឈោះទៅរកភាពរឹងមាំអាជំនឿក្រោយខេបអង្សោសំឿនខ្ញុំអរគុណព្រះអង្គទីពោឲ្យខ្ញុំកាលខែ10ថ្ងៃទី4នេះព្រះអង្គឲ្យសុខេងបានឃើញខ្ញុំមុនមួយថ្ងៃដែលខ្ញុំនឹងបានប្រែចិត្តដល់ព្រះអង្គដូច្នេះឲ្យខ្ញុំបានផ្លាស់ប្រែកើតជាថ្មីហើយខុសពីមុនដូច្នេះខ្ញុំសូមអរគុណព្រះអង្គដែលបានរឹសឲ្យខ្ញុំបានមនុស្សជាមួយបងប្អូនទាំងកៅព្រះអង្គបាទអូខេដូច្នេះខ្ញុំអរគុណព្រះអង្គច្រើនបាទអរគុណព្រះអង្គរូបកាយគាត់ក៏ដដែលទេប៉ុន្តែគាត់បានថ្មីនៅក្នុងការព្រលឹងវិញ្ញាណជាសេចក្តីជំនឿដែលគាត់បានផ្លាស់ប្រែពីគ្រាមុនពីគ្រាមុនគាត់គិតគ្រាន់តែជឿឥឡូវគាត់គិតជឿពិតប្រាកដជាមួយនឹងព្រះខុសផ្លែគ្នាបាទអរគុណព្រះអង្គមកខាងមុខនោះអរគុណព្រះអង្គដែលបានបាទតែរសារខ្ញុំអរជោគនឹងព្រះព្រៀងអូខេអរគុណព្រះអង្គដែលគាត់បានជោគជាមួយនឹងព្រះអង្គសូមមកបងបន្ថែមទៀតមែនទេកុំឲ្យតែជោគឲ្យបានសូមមកបងបន្ថែមអូខេបាទខ្ញុំអរគុណព្រះអង្គខ្លាំងណាស់ដែលព្រះអង្គរឹតខ្ញុំធ្វើជាកូនត្រង់ឲ្យជាប់ផ្លូវត្រង់នេះមានអ្វីមួយដែលអរគុណព្រះអង្គដែលពិសេសដែលព្រះអង្គឲ្យមករៀបចំតើពេញចិត្តគឺឲ្យខ្ញុំមានពេលសម្រាប់ព្រះអង្គនិងដែលព្រះអង្គរើសខ្ញុំឲ្យជាប់នឹងផ្លូវត្រង់ហ្នឹងចាខ្ញុំអរគុណណាស់នៃការពារនិងផ្ដល់សុខភាពខ្ញុំឲ្យ
មានសុខភាពល្អអរគុណណាស់អរគុណព្រះព្រះអង្គផ្ដល់អាពេលវេលាឲ្យជួបហើយសូមឲ្យមានពេលវេលាថែមក្នុងកិច្ចការងារផងពេលវេលាសម្រាប់ព្រះអង្គខ្លះអរគុណព្រះអូខេណារ៉ាសម្រាប់ខ្ញុំខ្ញុំអរគុណឆ្នាំនេះដែលព្រះអង្គបានឆ្លើយនិងខ្ញុំពីការសុំលួយពីការនឹងឲ្យបានសម្រេចអូខេអរគុណព្រះនេះជាប្រពន្ធមួយដែលគាត់ធ្វើការអត់បានដោយសារមានជំងឺប៉ះពាល់ក្នុងរូបរាងកាយហើយកន្លែងធ្វើការគេអនុញ្ញាតយល់ព្រមបាទចំណាយពេលពេលជាយូរក្នុងការទីឋានសូមរងបងបានឆ្លើយអនារាមបានទទួលស្រោបច្បាប់គឺទទួលប្រាក់ដើម្បីគ្រប់គ្រងជីវភាពនេះជាគុណមួយដែលបងចាស់បានផ្ដល់សម្រាប់ជីវគាត់នៅក្នុងឆ្នាំថ្មីនេះបាទអូខេសុខអីចំពោះខ្ញុំអរគុណខ្លាំងមែនតើអរគុណព្រះដែលក្រុមគ្រួសារជួយព្រះទាំងអស់គ្នាបាទខ្ញុំសូមសាទរចង់បន្តទៀតនៅការងារបម្រើព្រះអង្គឲ្យរីកចម្រើនបាទអរគុណព្រះធម្មតាបងប្អូននៅក្នុងគ្រួសារនីមួយៗបើយើងបានទាំងអស់គឺថាស្ទើរតែនឹងបើយើងនិយាយថាស្ទើរតែនឹងបាទចាំដល់តែចាំដល់នៅអត់ស្លាប់ជាងព្រះអង្គនឹងប្រទានពរថែមទៀតពីបំណងដែលយើងមានក្នុងការងារព្រះអង្គបាទសូមរំចាំព្រះអង្គអូខេសេខ្ញុំអរគុណព្រះអង្គព្រោះឯពេលដែលប្រពន្ធខ្ញុំគាត់ប្រាប់ពីការដែលព្រះអង្គថាទៅដេកទៅហើយនឹងឃើញការអស្ចារ្យតែប្រពន្ធខ្ញុំអញ្ចឹងអរប្រាប់ការអស្ចារ្យព្រះអង្គឃើញដល់ហើយទៅខ្ញុំឮខ្ញុំអត់ទាន់ចាប់អារម្មណ៍ទេណាដល់ស្អែកឡើងទៀតដល់ទៅពេលបងសាសើសំរឿនគាត់ចាប់ផ្ដើមជឿព្រះអង្គធ្វើឲ្យខ្ញុំរំភើបអរគុណព្រះអង្គដែលព្រះអង្គហៅព្រលឹងមនុស្សមកជឿព្រះអង្គអរគុណព្រះបាទខ្ញុំមានចិត្តរំភើបតែបាទពីសេចក្ដីអធិដ្ឋានជាសេចក្ដីលក្ខណ្ឌបានបងប្អូនអត់បានយល់ពីចេតនារបស់ផងព្រះអង្គនេះជាចំណាយមួយឲ្យបងប្អូនយល់ពីការអធិដ្ឋានមិនមែនមួយថ្ងៃទេគឺបងប្អូនព្យាយាមអធិដ្ឋានដល់អ្នកណាម្នាក់ព្រះម្ចាស់ទ្រង់នឹងឆ្លើយទៅតាមពេលវេលាដ៏ល្អដែលឃើញថាជាសេចក្ដីល្អសម្រាប់អ្នកនោះហើយយើងបានទទួលដំណឹងធ្វើឲ្យយើងថារំភើបពីក្រៃពីព្រលឹងមួយដែលបានវិលត្រឡប់មករកបេតារបស់ផងប្រងចាំវិញបាទពិសេសណាស់អូខេសិននេះខ្ញុំអរគុណព្រះអង្គដែលសេចក្ដីសុខរស់របស់ផងប្រងនាងគឺគឺជីវិតខ្ញុំលើជីវិតខ្ញុំហើយសំខាន់គឺអង្គការពារអូខេដែលធ្វើខ្ញុំបើកឡានដល់ថ្ងៃបាទដូច្នេះឃើញការពារព្រះអង្គការពារដើម្បីឲ្យរួចផុតពីបាទឃើញមុនយើងទៅយើងអាចអូខេបាទព្រះអង្គការពារព្រះអង្គកំលឹកព្រះអង្គយើងដឹងជាមុនពីមុនការពាររបស់យើងមានគ្រោះថ្នាក់ធ្ងន់ធ្ងរអូជាប្រគុណដល់ខ្លាំងពិសេសអូខេទីសាចំពោះខ្ញុំខ្ញុំអរគុណដល់ព្រះនៅក្នុងឆ្នាំនេះដែលម្ដាយខ្ញុំគាត់បានឈឺហើយខ្ញុំបានសរសេរដូចថាព្រះទូរបស់ផងព្រះទៅប្រាប់ប្អូនរីថាឲ្យប្អូនទឹកថាឲ្យប្អូនអានព្រះទូរត្រង់ឲ្យប្អូនជឿដល់ត្រង់ហើយនៅពេលដែលខែរយៈខែ4ឬខែ5ឯងប្អូនខ្ញុំគេមើលគេតែគាត់អត់តាមប្រាប់ខ្ញុំទេដល់ហើយទៅគេទៅថាគេຕົកចិត្តទៅចិត្តទៅលើព្រះហើយគេបានចាក់ទិដ្ឋានសម្រាប់ម៉ាក់ខ្ញុំអូខេហើយឲ្យគាត់បានជាហើយយ៉ាខ្ញុំអរគុណព្រះដែលឃើញប្អូនទិដ្ឋានហើយបានជឿដល់ព្រះបាទជួនកាលការដែលគាត់នៅមន្ទីរពេទ្យជាលក្ខណៈមួយដែលព្រះអង្គចាប់ទាញដល់អ្នកដែលមិនយល់ពីជីវិត
ឲ្យរីដែលគាត់មិនទាន់បានស្គាល់ពីលក្ខណៈលំបាកយ៉ាងដូចម្ដេចលក្ខណៈធម្មរងយ៉ាងដូចម្ដេចនៅមន្ទីរពេទ្យដូច្នេះជួនកាលលក្ខណៈនោះមួយដែលជួយរីកាន់តែស្វែងរកស្ដីពេទ្យពីព្រះអង្គដោយសារមានលក្ខណៈមួយកើតឡើងនេះជាចំណុចមួយសម្រាប់ជួយចាដូចថាព្រះអង្គជាបដាលខ្ញុំថាពេលឯងទៅជួបបដាអញ្ចឹងនាំបងនាំអីចឹងទៅហ្នឹងហើយអញ្ចឹងទៅខ្ញុំនាំអធិដ្ឋានមកលើកពេលទៅជួបគ្នាចឹងទៅហ្នឹងហើយវាត្រូវពេលមកមុននឹងចេញមកទៀតចឹងទៅថាខ្ញុំនាំអធិដ្ឋានឲ្យមកសិនតែចឹងទៅខ្ញុំអរគុណព្រះដែលបងអូនបានបើកមាត់អធិដ្ឋានឲ្យអរគុណដល់ព្រះបាទអរគុណណាស់ជាជំនាញដែលយើងឃើញអ្នកដែលមិនស្គាល់ព្រះអង្គបានចាប់ដើមចូលបន្តិចម្ដងបន្តិចម្ដងដោយសារអំណាចវិជ្ជាសាស្ត្ររបស់ផងប្រងពីការទិដ្ឋានដូច្នេះបងប្អូនយើងមានឈ្មោះបងប្អូនយើងជាច្រើនដែលយើងត្រួតទិដ្ឋាននេះដល់ពេលយើងចាប់ការបែបអង្គុំគឺដល់ពេលយើងញ៉ាំអាហារហើយចាជំរឿនຕົកចេញហើយយើងដាក់ស្អីញ៉ាំហើយម្ហូបអាហារយើងគឺមាននៅខាងក្រោយឯណោះគឺថាបាទហើយកន្លែងយើងទូចនេះឡើងខោនហ្នឹងចាតែថាកន្លែងយើងទូចយើងដាក់ម្ហូបមកបង្អែមមកខាងក្រោយនេះទៀតចានេះគឺជាម្ហូបដែលបងប្អូនយើងធ្វើម្នាក់មួយចានខ្លះពីរចានគឺថាមាននំសាប់បែបយ៉ាងបងប្អូនស្ងួនភ្ញាយនេះហើយជាបុណ្យផលគុណអាមែនគឺថាកន្លែងយើងតូចគឺចែកជាបន្ទប់តូចតូចដូច្នេះយើងដាក់ម្ហូបទៅខាងនោះហើយអ្នកដែលមកញ៉ាំគឺថាមិនទាន់មកអស់គ្នាទេគឺខាងក្មួយក្មួយចៅចៅខាងអាមេរិកកាំងមិនទាន់ឡើងមកទេអរគុណព្រះអង្គដែលខត់ឲ្យគាត់ឲ្យគាត់ថតឲ្យយើងមើលអ្នកដែលមើល YouTube ដឹងហើយតើចាយើងថតឲ្យគាត់អ្នកថតឲ្យយើងមើលដល់យើងមិនអត់ដែលថតឲ្យគាត់មើលចាចានេះមកពីអ្នកខ្លះតោអាកាំងអ្នកខ្លះនៅខ្មែរបានជាពេលញ៉ាំបានឃើញគ្នាច្រើនពីព្រោះជាពិសេសពួកចេះអង់គ្លេសគេទៅខាងអង់គ្លេសអាមែនអត់អត់អស់ទេគេថានៅខាងនេះមានខ្មែរនៅនេះហើយសាននេះក៏គាត់អត់ចេញពីចក្រានដែរទៅឯនៅនេះអីហ្នឹងហើយគាត់ប្រអងអាចៅអាចៅដល់នេះសាក់មកពីខាងអង់គ្លេសអា